Hello ស្នេហ៍ទាំងអស់គ្នាអូខេអញ្ចឹងថ្ងៃហ្នឹងគឺវីដេអូថ្មីតាក់ទងជាមួយនឹងប្រធានបទដែលអ្នកទាំងអស់គ្នា vote អាទិត្យមុនគឺអាទិត្យមុនខ្ញុំអានឲ្យពួកម៉ាក់ក្នុង Instagram ខ្ញុំហើយនិងពួកម៉ាក់ក្នុង Facebook ខ្ញុំគាត់vote ពីប្រធានបទដែលខ្ញុំត្រូវនិយាយអាទិត្យហ្នឹងតាមពិតត្រូវផុសវីដេអូទុនអាទិត្យមុនតែដោយសារតែលោកពលធ្វើ homework ហើយចឹងទៅក៏អត់បានedit វីដេអូឲ្យផុសតាន់ពេលចឹងថ្ងៃហ្នឹងគឺខ្ញុំចង់និយាយពីប្រធានបទតាក់ទងជាមួយនឹងបទពិសោធន៍ផ្ទាល់ខ្លួនមករៀននៅប្រទេសអាមេរិកហ្នឹងមកតាមពិតខ្ញុំចង់ធ្វើវីដេអូតាក់ទងនិយាយតាំងពីដំបូងតាំងពីពេលខ្ញុំ apply មកខ្លួនឯងមិនប៉ាគាត់ជួយ apply មកចឹងណាប៉ុន្តែដោយសារតែឥឡូវហ្នឹងវារៀងតាក់ទងជាមួយនឹង COVID-19 ហ្នឹងអញ្ចឹងទៅខ្ញុំអត់ច្បាស់ថា policy ឬ rule អីគេផ្លាស់ប្ដូរខ្លះឥឡូវនិយាយពីបទពិសោធន៍មុនចុះដល់ពេលណារៀងមើលទៅស្ថានភាពរៀងគ្រាន់បើតិចខ្ញុំនឹងនិយាយខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នារបៀបថា apply មករៀននឹងមិន step by step គឺយើងនិយាយពីបទពិសោធន៍ផ្ទាល់ខ្លួនរបស់ខ្ញុំកាលមករៀនជាសិស្សអន្តរជាតិអញ្ចឹងអាទិត្យក្រោយខ្ញុំនឹងនិយាយពី yoga so stay tuned ថាពីប្រធានបទតាការហាត់ yoga រយៈរាល់ថ្ងៃគឺនិយាយទៅខ្ញុំធ្លាប់ហាត់ yoga មួយថ្ងៃច័ន្ទនិងថ្ងៃអាទិត្យតែរយៈពេល90ថ្ងៃ3ខែជាប់គ្នាអញ្ចឹងខ្ញុំចង់បង្ហាញបទពិសោធន៍អ្នកនរគ្នាពីការផ្លាស់ប្ដូរជីវិតខ្ញុំអីខ្លះនៅពេលដែលហាត់ yoga រាល់ថ្ងៃអញ្ចឹងក្នុងវីដេអូហ្នឹងខ្ញុំចង់លក្ខណៈនិយាយឲ្យស្មោះត្រង់ as possible I want to be honest as possible ដោយសារតែមានរឿងកាត់ឡើងច្រើននៅនឹងតាក់ទងមិនថាមិនតែរឿងរៀនរឿងធ្វើការឯងសូម្បីតែរឿងតាក់ទងជាមួយនឹង relationship បានផ្លាស់ប្ដូរមនុស្សជាខ្ញុំរាល់ថ្ងៃហ្នឹងណាចាំដែរយើងឆ្លងកាត់រឿងច្រើនណាទៅធ្វើឲ្យយើងចាស់យល់ដឹងពីខ្លួនឯងកាន់តែច្បាស់តាមបញ្ហានីមួយៗឲ្យវារៀង organize តិចណាអញ្ចឹងខ្ញុំសម្រេចចិត្តថានឹងចាប់ផ្ដើមសួរជាលក្ខណៈសំណួរខ្លះចាប់ផ្ដើមនិយាយពីតាំងពីខ្ញុំមកដល់ភ្លាមមិនធ្វើអីខ្លះរហូតដល់រាល់ថ្ងៃហ្នឹងរួចទៅការរៀនពិបាកអត់បង្កើតmake friend ពិបាកអត់ហើយឈ្មោះខ្ញុំហេតុអីបានហៅ Jane សំណួរទី1តើធ្លាប់ដឹងអត់ថារាល់ថ្ងៃហ្នឹងនឹងមិននៅរៀននៅហ្នឹងចម្លើយគឺ no kind of ដឹងខ្លះព្រោះការពេលនៅថ្នាក់ទី11 12ហ្នឹងប៉ាគាត់ធ្លាប់សួរប៉ុន្តែខ្ញុំមិនដែលគិតថាខ្ញុំនឹងបានមករៀនទេដោយសារខ្ញុំមិនរបៀបអ្នកសិស្សបកែអញ្ចឹងនិយាយទៅប្រឡងបាក់ដប់ទៅគឺប៉ែវមកសានណែគេអត់ខ្វល់ជាមួយនឹងថានេះតែបាក់ដប់យើងអីអញ្ចឹងឲ្យតែយើងមានបន្ទុក IELTS ឬក៏ TOEFL ភាសាអង់គ្លេសខ្ញុំគឺខ្ញុំចូលចិត្តរៀនតាំងពីនៅទូអញ្ចឹងទៅគឺខ្ញុំរៀង focus នៅភាសានឹងតិចហើយប្រឡងឲ្យបានបន្ទុកខ្ពស់លើ IELTS ឬ TOEFL ហ្នឹងរួចទៅក៏ apply មកប៉ុន្តែបើថានិយាយសរុបទៅថាធ្លាប់ដឹងថានឹងមករៀននឹងអត់ដែរសោះតែរបៀប dream ថាមករៀននៅក្រៅមិនអញ្ចឹងណាពួកខ្ញុំមើលរឿងអាមេរិកកាំងច្រើនដល់ពេលចេះតែចង់you know experience សំណួរទី2 was the process to be here complicated តើការដំណាក់កាលដែលមករៀនហ្នឹងគឺពិបាកអត់និយាយទៅប៉ាខ្ញុំគាត់អ្នកapply មកទាំងអស់មកខ្លួនឯងទាំងអស់ខ្ញុំ reply email អញ្ចឹងទៅប៉ាគាត់តាក់ទងមួយសាលាតាក់ទងជាមួយទូតគឺនិយាយទៅអ្វីៗគឺធ្វើក្នុង online ទាំងអស់ហើយក្នុងធម្មតាព័ត៌មានគឺនៅក្នុងប្រទេសគេគឺព័ត៌មានអីដែលត្រូវនិយាយទៅគេសួរ detail មែនតើអ្វីដែលចង់ដឹងគឺមាននៅក្នុង website ទាំងអស់អញ្ចឹងពួកខ្ញុំក៏ចាប់ក៏ research ខ្លួនឯងអញ្ចឹងទៅហើយ apply មកទូតអាមេរិកនៅខ្មែរយើងហ្នឹងក៏រៀងតង់រៀងតង់ដែរអញ្ចឹងទៅមានអ្នកទៅសម្ភាសខ្លះធ្លាក់អ្នកសម្ភាសខ្លះជាប់អញ្ចឹងណាអានោះភ័យដែរគិតថាខ្លួនឯងអត់ជាប់ទេព្រោះប៉ុន្តែគេសួរសំណួរធម្មតាដែរហើយនិយាយទៅ process view កាលនោះខ្ញុំ apply ទៅពីសាលាជាប់ទៅសាលាមួយឈ្មោះសាលា Northridge Cal State ដូចគ្នាប៉ុន្តែគ្រាន់តែរបៀប campus ខុសគ្នាអញ្ចឹងខ្ញុំបានជាប់មក Cal State Long Beach ដោយសារសាលាវាធំជា Cal State ធំជាងគេប្រឡងចប់បាក់ដប់ខែខ្ទង់ខែ7ខែ8ខែ10 11បានចប់ process បានចប់ process ហ្នឹងហើយខ្ញុំសម្ភាស
ខែដូចជាខែ12ហើយមកដល់អាមេរិកខែ1មកដល់ហ្នឹងគឺខ្ញុំអាយុ17ឆ្នាំហើយគ្រាន់តែចូលរៀនចាប់ផ្ដើម semester ភ្លាមគឺចូល18ហ្មងព្រោះថ្ងៃគូកណាត់ខ្ញុំថ្ងៃ22ខែ1អញ្ចឹងខ្ញុំមករៀងអាយុ17ហើយចូល18សំណួរទី3 What was the first impression when you were get here អូខេកាលពេលខ្ញុំមកដល់ភ្លាមគឺខ្ញុំអត់ជឿខ្លួនឯងចុះមក airport របៀបថាOh my god, there are so many foreigners. Just so many people that doesn't look like me, you know. កាលហ្នឹងមកដំបូងគឺអៀនអត់សូវចេះនិយាយអីហើយខ្លាចគេរហូតតែលើកទូរស័ព្ទជាភាសាអង់គ្លេសក៏ដឹងខ្លាចស្ដាប់គេអត់យល់និយាយទៅគេថាម៉េចអាហ្នឹងបទពិសោធន៍ខ្ញុំផ្ទាល់មកអ្នកទាំងអស់ Oh my god, you guys I came a long way. ភ្លាមហ្នឹងគឺសាលាគឺតម្រូវចាំបាច់គឺត្រូវនៅ dorm បានន័យថាគឺជាកន្លែងដែលកូនសិស្សទាំងអស់គ្នានៅអញ្ចឹងភាគច្រើនសិស្សឆ្នាំទី1ទី2គេនៅក្នុង dorm ហ្នឹងប៉ុន្តែ dorm ហ្នឹងថ្លៃអ្នកទាំងអស់គ្នាកន្លែងខ្ញុំនៅហ្នឹងគឺមានកតុបគេហៅ suite អញ្ចឹងក្នុង suite ហ្នឹងមាន3កតុបហើយមួយកតុបមាន2នាក់ហើយខ្ញុំមាន roommate 1នាក់ទាំងអស់គ្នាហើយមានកតុបទឹកនៅកណ្ដាលហើយកតុបទឹកមានកន្លែងងូតទឹកតែ3ឯងហើយប្រគុណដូចជា2រួចទៅមកខាងទៀតមានដូចគ្នា suite 6នាក់ហើយអញ្ចឹងទាំងអស់គ្នាគឺមកខាង6មកខាង6កតុបទឹកនៅកណ្ដាលគឺចែកគ្នាទាំងអស់ហ្មងគេមានឲ្យញ៉ាំអាហារ3ពេលគឺយើងបង់គេហ្នឹងជាមួយនឹងតម្លៃ dorm ហ្នឹងណាហើយអញ្ចឹងទៅអាហារហ្នឹងគឺយើងគេឲ្យកាតយើងចោះឆូតទៅញ៉ាំរាល់ថ្ងៃទៅបង់មួយថ្ងៃតែ3ពេលអញ្ចឹងញ៉ាំបានតែ3ពេលអ្នកខ្លះគេបង់ញ៉ាំ unlimited អញ្ចឹងគឺញ៉ាំចូលពេលណាចិញ្ចោក៏បានដែរហើយ dorm គេមានគ្រប់ម្ហូបទាំងអស់មានម្ហូបនិយាយទៅដូចកន្លែង buffet អញ្ចឹងមាន ice cream មាន cookies មានម្ហូបគ្រប់ពូជសាសន៍គេផ្លាស់ប្ដូររាល់ទឹកគេហៅខ្ញុំ Jane ដោយសារតែខ្ញុំនៅហ្នឹងគឺខ្ញុំមានsweet mate ហើយនឹង roommate ខ្ញុំហ្នឹងធម្មតាគេកើតនៅនេះគេឈ្មោះអង់គ្លេសអញ្ចឹងគេបិទនៅលើទ្វារកតុបហ្នឹង Pachpunari ដល់ Pachpunari ហ៊ានអត់ហ៊ាន introduce ខ្លួនឯងដែលឈ្មោះខ្លួនឯងវែងពេកប៉ុន្តែខ្ញុំស្រឡាញ់ឈ្មោះខ្លួនឯងគ្រាន់ថាអាពេលហ្នឹងពេលខ្ញុំដែលទៅដល់ភ្លាមហ្នឹង introduce ឈ្មោះទៅប្រាប់ពួកម៉ាក់ហ្នឹងពួកម៉ាក់ roommate ហ្នឹងខ្ញុំអត់ដឹងថៃបានចេញមក Jane អញ្ចឹងថៃ Hi my name is Jane ជាប់ Jane តាំងពីនឹងមករហូតហើយណាមួយវា shorter ប៉ុន្តែ I wish I would have gone with something else maybe like Neri right whatever កាលពេលមកហ៊ានដំបូងនឹងរៀងពិបាកដែរដោយសារតែយើងអត់ត្រឡប់ជាមួយនឹង system ការ education system របស់គេគឺគេបរៀនកូនសិស្សគេឲ្យរៀនជាលក្ខណៈ independent learning អញ្ចឹងបានន័យថាការរៀនការស្រាវជ្រាវច្រើនណាគឺពឹងទៅលើខ្លួនឯងហើយមានចំនួនអីចឹងទៅបានទៅសួរគ្រូឬយើងbeing initiative ចាប់ផ្ដើមខ្លួនឯងចេះចាប់ផ្ដើមនិយាយមួយពួកម៉ាក់ចេះចាប់ផ្ដើមនិយាយមួយគ្រូសួរសំណួរច្រើនហើយហ្នឹងគេហៅ independent learning គឺ based on research តែតយើងរៀនខ្លួនឯងច្រើនជាងអ្វីដែលរៀននៅក្នុងថ្នាក់ឬអ្វីដែលគ្រូប្រៀន campus ធំមែនតើអ្នកទាំងអស់គ្នាគ្រាន់តែខ្ញុំមកដំបូងមួយអាទិត្យដំបូងហ្នឹងគឺដឹងវែងម៉ានដងវាធំពេកចុះហើយណាមួយ dorm ក៏នៅឆ្ងាយពីថ្នាក់បន្ទាប់មកឆ្នាំទី1ខ្ញុំអត់សូវចេះនិយាយទៅឆ្នាំទី1ខ្ញុំអត់សូវចេះនិយាយមួយគេនៅអៀនអញ្ចឹងអត់ដឹងអត់ហ៊ាននិយាយទៅភ័យនិយាយមួយគេភ័យហើយដល់ពេលហ្នឹងទៅរៀងពាក់កណ្ដាលឆ្នាំទី1ហ្នឹងគឺខ្ញុំចាប់ផ្ដើមរៀងមានពួកម៉ាក់រៀងហ៊ានអញ្ចឹងទៅពួកម៉ាក់គេចាប់ផ្ដើមនិយាយមួយយើងហើយខ្ញុំក៏ចាប់ផ្ដើមមានគេហៅទំនុកចិត្តគេហៅ gain confident ហើយរាល់ឆ្នាំគឺនៅសាលាគឺគេតែងតែមានកម្មវិធីមួយគេហៅថា week of welcome គឺជាពេលមួយដែលសិស្សគ្រប់គ្នាទាំងអស់គឺមានគេហៅ student club គេចេញមកអញ្ចឹងទៅហើយយើងចង់ដើម្បីឲ្យយើងឲ្យសិស្សថ្មីដែលធ្វើចូលរៀនហ្នឹង be part of their student club ហើយ club ដែលខ្ញុំចូលដំបូងហ្នឹងគឺ Cambodian Student Society គឺ club ខ្មែរកូនសិស្សខ្មែរនៅណាហើយខ្ញុំចាប់ផ្ដើមមានពួកម៉ាក់ច្រើនណាស្គាល់តាម club ហ្នឹងហើយ volunteer តកតង volunteer នៅជាមួយនឹងក្រុងខ្មែរយើងនៅណាកាលខ្ញុំមកនេះខ្ញុំ apply ជា hospitality management គឺតកតងជាមួយនឹងការគ្រប់គ្រង
chẳng ta cục rong được hotel rồi cái restaurant này chẳng bàn tay nhung tới nhung change nhung đồ major đồ major đồ bị bị đòn từ mồm ta từ mồm ta đăng khuôn anh chẳng hiện ấy. This is the perk of education system in America. Bài này tha cái ao cả đào sắc cái យ៉ាងហោចណាស់2ឆ្នាំដើម្បីឲ្យពួកគាត់គេហៅ explore what they like ហើយខ្ញុំដូរ2ដងហើយឥឡូវហ្នឹងគឺខ្ញុំរៀនសេដ្ឋកិច្ចរៀនខាង business economic គឺសេដ្ឋកិច្ចតកតងជាមួយនឹងខាង business operation ខ្ញុំមកគិតថាខ្លួនឯងនឹងមកត្រូវរករបៀបថារកការងារធ្វើអីណាapply ការងារហើយការហ្នឹងខ្ញុំចេះតែ apply ទៅក្នុង website តាមសាលាហើយធ្វើការក្នុង campus ដោយសារខ្ញុំជាសិស្សអន្តរជាតិអញ្ចឹងខ្ញុំធ្វើការនៅក្រៅអត់បានទេបើសិនជាធ្វើនៅក្រៅលុះត្រាតែជា internship ធ្វើបានតែនៅក្នុងសាលាអញ្ចឹងការងារដំបូងពេលខ្ញុំបានការងារដំបូងខ្ញុំចេះតែ apply ទៅការងារក្នុង Starbucks dining hall ការមួយខ្ញុំធ្វើហ្នឹងគឺខ្ញុំធ្វើនៅ dining hallដូចជាលក្ខណៈធ្វើនៅ dorm កន្លែងដែលកូនសិស្សស្នាក់នៅប៉ុន្តែកន្លែងញ៉ាំអីធ្វើនៅ dining hall ហ្នឹងខ្ញុំចាប់ផ្ដើម hot ចាប់ផ្ដើមឡើងចង់ទៅធ្វើការដោយសារតែវាធុញធ្វើដដែលហើយណាមួយអត់ជួយខ្ញុំនៅក្នុង future បើសារការងារក្នុងហ្នឹងគឺមានតែធ្វើអីមានតែ cashier ដួសម្ហូបឲ្យកូនសិស្សធ្វើ sandwich គេចង់កូនសិស្សមកចង់បានអីយើងយកនឹងឲ្យគេអញ្ចឹងនិយាយហើយខ្ញុំក៏ចាប់ផ្ដើម apply ការងារក្រោយចេះតែ apply ការងារនៅក្នុង office ដើមឆ្នាំហ្នឹងខ្ញុំបានមេរបស់ខ្ញុំរាល់ថ្ងៃហ្នឹងគឺខ្ញុំធ្វើនៅគឺហៅ business office assistant អញ្ចឹងខ្ញុំធ្វើនៅក្នុងសាលាដូចគ្នាប៉ុន្តែខ្ញុំធ្វើនៅក្នុង non-profit organization គេធំមែនតើហើយ business office ហ្នឹងការងារដែលខ្ញុំធ្វើគឺនិយាយទៅខ្ញុំស្រឡាញ់ការងារខ្ញុំរាល់ថ្ងៃអ្នកទាំងអស់គ្នាហើយដោយសារតែខ្ញុំចិត្តចប់ចឹងទៅហា coronavirus ហ្នឹងទៀតចឹងខ្ញុំក៏ផ្អាកការងារហ្នឹងហើយខ្ញុំស្រឡាញ់ការងារអ្នកទាំងអស់គ្នានិយាយទៅរាល់ថ្ងៃខ្ញុំគឺថាចង់តែទៅធ្វើការអញ្ចឹងខ្ញុំធ្វើការនៅ front desk ហើយខ្ញុំជួយលក្ខណៈ fill out paperwork process payment កូនសិស្សមកចឹងទៅតកតងជាមួយនឹង check ដូចថាយើងនៅក្នុងសាលាពួកខ្ញុំហ្នឹងគឺមាន over I don't know there's a lot of student organization គឺ club កូនសិស្សហ្នឹងគឺមាន club Cambodian Student Society មាន club Vietnamese មាន Thai មានជប៉ុនមានកូរ៉េមានគ្រប់ជនជាតិគ្រប់ប្រទេសទាំងអស់អញ្ចឹង club ទាំងអស់ហ្នឹងគឺដើម្បីចង់ឲ្យបង្កើត event ចង់ធ្វើកម្មវិធីអីមួយនៅក្នុងសាលាគឺត្រូវឆ្លងកាត់ជាមួយពួកខ្ញុំអញ្ចឹងខាងពួកខ្ញុំគឺ process តកតងជាមួយនឹង paperwork ឯកសារជាមួយទៅបង់លុយបង់អីអញ្ចឹងគឺឆ្នាំទី2ចាប់ផ្ដើមមានតកតងចឹង relationship ហើយខ្ញុំដំបូងខ្ញុំគិតថាគួរតែនិយាយតកតងហ្នឹងអត់ប៉ុន្តែខ្ញុំមិនចង់កុហកអ្នកទាំងអស់គ្នាមានរឿងច្រើនដែលកើតឡើងនៅហ្នឹងមិនថាការហ៊ានrelationship friendship ដែលធ្វើឲ្យខ្ញុំខ្លាចជា the person I am today គ្នាអញ្ចឹងផ្នែកហ្នឹងគឺខ្ញុំចង់និយាយភាសាអង់គ្លេសព្រោះនិយាយខ្មែរពិបាកយល់ពិបាក express មែនតើ Okay I'm not proud of it and I'm not ashamed of it but I've gone I met a lot of people and I've gone on dates and that's how I gain my confidence. I learn a lot from just sitting in front of one person and then just strictly look at them and understand what they're trying to talk. The first few dates, of course, it's really awkward. You know, I'm like, what is this? What am I supposed to say? But a few more and I learned that I gain my confidence and I wear like makeup every time I go on dates and it's also helped with my class, my school, presentation and business meeting និយាយទៅការចេញក្រៅតតំណងជាមួយអ្នកដតីហ្នឹងគឺជួយខ្ញុំច្រើនមែនតើជាមួយនឹងការទំនុកចិត្តលើខ្លួនឯងហ្នឹងចេះ communicate ពេលខ្ញុំនិយាយអង់គ្លេសខ្ញុំហ៊ាននិយាយអង់គ្លេសហើយខ្ញុំចេះ confident eye contact relationship ខ្ញុំអត់ប្រាប់ថាសះអីទេតែអញ្ចឹងគឺគាត់រយៈពេល2ឆ្នាំរបៀប dating រយៈពេល2ឆ្នាំហើយបន្ទាប់មកខ្ញុំ2ឆ្នាំកន្លះហើយក៏បែកគ្នាហើយបន្ទាប់មកក៏ខ្ញុំមាន relationship មួយទៀតហើយអត់សូវយូរហ្មងបន្ទាប់មកមានមួយទៀតអត់ច្រើនទាំងអស់គ្នា always in relationship but I'm not regret anything
I'm really grateful for the people that I ខ្ញុំនិយាយទៅគឺសប្បាយចិត្តគឺ grateful មែនតើដែលខ្ញុំបានជួបពួកគាត់នឹងទោះជាអត់បានរបៀបថានៅជាប់នៅជាមួយគ្នាក៏ដោយប៉ុន្តែបានបរៀនមេរៀនជីវិតខ្ញុំច្រើនណា friendship តើតមកពួកម៉ាក់អូខេពួកម៉ាក់ខ្ញុំគឺភាគច្រើនមកពីក្នុងក្លឹបខ្មែរប៉ុន្តែពួកគាត់ជាភាគច្រើនជា Cambodian American បានន័យថាប៉ាម៉ាក់គាត់ជាខ្មែរតែគាត់កើតនៅនេះអញ្ចឹងគាត់ស្ដាប់ខ្មែរយល់តែនិយាយអត់សូវបានណាអ្នកខ្លះនិយាយបានអញ្ចឹងទៅគាត់អត់ដែលបបងខ្ញុំចោលហើយពួកម៉ាក់ខ្ញុំម៉ាក់អ្នកហ្នឹងគឺគាត់តែនៅចិត្តខ្ញុំរហូតហើយគ្រប់គ្រងខ្ញុំរហូតហើយ emotional support now ជីវិតអីមួយឬក៏គេហៅ journey យើងអាចដើរម្នាក់ឯងបានទេអញ្ចឹងត្រូវការអ្នក support emotionally mentally end of the day you're the only one that can help yourself ដែលសំខាន់ហ្នឹងគឺយើងមានពួកម៉ាក់មានគ្រួសារដែលនៅគ្រប់គ្រងយើងរហូតអញ្ចឹងរងពឹងឡើងតាមពិតជីវិតអត់ងាយស្រួលទេហើយការខ្ញុំមកក៏ខ្ញុំអត់ខ្ញុំរបៀបអត់ដឹងអីដែរហើយហៅ self reflection បើន័យថាយើងឆ្លប់បញ្ចាំងពីជីវិតខ្លួនឯងថាឥឡូវហ្នឹងខ្លួនឯងត្រូវសួរសំណួរខ្លួនឯងឲ្យច្រើន and ask yourself a lot of questions who are you where am I and where am I going next ឥឡូវហ្នឹងនិយាយទៅសួរសំណួរឲ្យច្រើន this is the key for self improvement what do you need what do you want in this moment in this life ពេលខ្លះខ្ញុំអង្គុយគិតទៅខ្ញុំអត់ដែរនឹកថាខ្លួនឯងមានដល់ថ្ងៃហ្នឹងណាហើយខ្ញុំយល់ចេះច្រើនមែនជាពិសេសគឺ leadership គឺតាក់ទងជាមួយការដឹកនាំទំនុកចិត្ត confidence មិនត្រឹមតែហ៊ានចំណេះដឹងហើយមេរៀនជីវិតច្រើនមែនតើសេរីភាពគឺសំខាន់មែនតើចំពោះយើងម្នាក់អញ្ចឹងពេលយើងមានសេរីភាពយើងមានសេរីភាពក្នុងការគិតអញ្ចឹងការគិតយើងហ្នឹងក៏ទលំទលាយតាមនឹងដែរបើខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នារឿងមួយគឺថាកុំខ្លាចថាយើងរស់នៅក្នុងគេហៅ we living in fear បានន័យថាក្នុងភាពភ័យខ្លាចច្រើនមែនតើមនុស្សយើងអត់ចូលចិត្តការផ្លាស់ប្ដូរច្រើនទេប៉ុន្តែការផ្លាស់ប្ដូរហ្នឹងឯងជាដែលធ្វើឲ្យយើងយល់ដឹងពីជីវិតច្រើន if you are willing to step out of your comfort zone you will find anything you will surprise how much this world has to offer to you don't be afraid don't be scared and you can be scared but embrace it live with it មានអ្វីដែលយឺតពេលឯងពេលអ្នកឯងចង់ពេលអ្នកទាំងអស់គ្នាចង់ហ៊ានអីចង់កាត់អីចង់ធ្វើអី bam you should do it ខ្វល់ពីអ្នកដទៃច្រើនហើយស្រឡាញ់ខ្លួនឯងឲ្យច្រើនយល់ដឹងពីខ្លួនឯងឲ្យច្រើនជាមួយ complete មើលវីដេអូខ្ញុំក្រោយហ្នឹងដោយសារវីដេអូខ្ញុំក្រោយខ្ញុំនឹងនិយាយតាក់ទងជាមួយនឹង yoga គឺខ្ញុំរយៈពេលមុន COVID-19 ហ្នឹងគឺខ្ញុំទៅ yoga រាល់ថ្ងៃរយៈពេល90ថ្ងៃអញ្ចឹងស្មើនឹង3ខែគឺខ្ញុំថ្ងៃច័ន្ទដល់ថ្ងៃអាទិត្យអញ្ចឹងវាផ្លាស់ប្ដូរជីវិតខ្ញុំច្រើនមែនតើអ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាចូលមើលចាំទឹកក្រោយហ្នឹងហើយជួយ like page I mean ជួយ like video and ให้ subscribe ដើម្បីតាមដាននៅព័ត៌មានថ្មីនឹងចំណេះដឹងរបស់ខ្ញុំដែលខ្ញុំចែកម្លែកហើយខ្ញុំក៏មាន Facebook page ដែរគឺឈ្មោះ Jane ហើយ last name យឹមគឺដូចឈ្មោះក្នុង YouTube ខ្ញុំអញ្ចឹងអ្នកទាំងអស់គ្នា like Facebook ខ្ញុំ page ខ្ញុំទៅរួចទៅគឺខ្ញុំផុសពី a lot of life lesson things that I've learned ចឹងអ្នកទាំងអស់គ្នាចាប់អារម្មណ៍ចូល like Facebook page ហើយ thank you for watching អរគុណ You are a summer and after